ដែលបានជួយសម្ដេចឯកឧត្តមលោកគំទាវអរលោកស្រីអ្នកមុខនគរទាំងអស់សូមបែរទៅខាងគ្រឿងសក្ការៈថ្វាយបង្គំចប់កិច្ចពិធីហើយសូមសម្រួលអរិយាបថទៅតាម